Jumrib Sua ko doi chi su sdei bong paon teung ok khnea som sva kom tosna ma kan channel thu prader samrai rueng thai ni phong dai khnyom ba som leung yok rue muoy dai mien chomnong cheung tha Aerox rue muoy ko AROG mok samrai chuon bong paon sdap chong dang tha damna sai rueng lo mo yang na noh som chou ruom tosna chmuoy khnyom teang ok khnea Arif hai nang si ku ko chi pdai prapun dai mien ka khat khom thua ka khlang men ten thai muoy mot chah robas Arif dai mien chmuoy tha Loga ko ma bobol Arif ដែលគេទៅតែបង្កើតបានពេលទៅដល់លូកាក៏ចាប់អេរីហ្វចងហើយយើងក៏បានដឹងថាបំណងរបស់គេគឺចង់បញ្ជូនអេរីហ្វឆ្លងពេលដើម្បីឲ្យគេអាចយកស៊ីគូធ្វើជាប្រពន្ធម្ដងគេក៏ប្រើបច្ចេកាវិទ្យាទំនើបរបស់គេប្រែខ្លួនជាអេរីហ្វហើយបញ្ជូនអេរីហ្វពិតប្រាកដទៅរយៈពេលរាប់លានឆ្នាំមុនអេរីហ្វក៏បានឃើញថានៅពេលនេះដាយណូស័រក៏មិនតាន់ដាច់ពូជដែរហើយនៅពេលដែលគេដើរបានមួយសន្ទុះក៏ជួបជាមួយនឹងស្វាមួយក្រុមដែលអនាគ
ឲ្យយល់ពីអ្វីផ្សេងផ្សេងនៅបានមួយរយៈរដូវរងាក៏មកដល់ដែលវាពិតជាត្រជាក់ខ្លាំងមែនទែនសម្បីតែទឹកនោមក៏ត្រូវកក់ភ្លាមភ្លាមមួយរំពេចអេរីហ្វគេមិនមានអ្វីធ្វើក៏សន្សំទឹកនោមរបស់គេទុកដើម្បីតម្រៀបចេញជារូបផ្កាជាដើមបន្ទាប់ពីបង្រៀនអស់ជាច្រើនខែមើលទៅសត្វស្វាទាំងនោះដូចជាមិនរីកចម្រើនសោះគេក៏សម្រេចចិត្តថាត្រូវតែចាក់ចេញពីទីនេះដើម្បីតាមរកពូជសត្វមនុស្សវិញនៅពេលចូលទៅក្នុងព្រៃគេក៏បានជួបជាមួយនឹងដាយណូស័រប្រភេទធីរ៉ិចហើយក៏ភ័យយ៉ាងខ្លាំងតែសំណាងល្អធីរ៉ិចនោះវាគ្រាន់តែចង់ការពារពងវាប៉ុណ្ណោះហើយនៅពេលដឹងថាអេរីហ្វមិនមានបំណងធ្វើបាបវាក៏រាប់អានជាមួយអេរីហ្វដោយឲ្យទៅឃុំមួយសំបុកធំគេក៏ដើរចេញទាំងធូរចិត្តប៉ុន្តែគ្រោះថ្នាក់ក៏នៅតែមានដោយឃុំយកមួយក្បាលចេញមកវាយប្រហារគេឃុំនោះក៏តិចគេត្រូវហើយគេក៏រត់ទៅពួនប៉ុន្តែដោយសារឈឺខ្លាំងពេកគេក៏ដួលទៅលើដីភ្លាមនោះគេក៏បានឃើញមនុស្ស2នាក់ចេញមកហើយក៏បាញ់គេឲ្យសន្លប់ពេលភ្ញាក់ឡើងមកវិញអេរីហ្វក៏នៅក្នុងរូងមួយដែលពោពេញទៅដោយមនុស្សតែពួកគេមិនបានស្វាគមន៍អេរីហ្វនោះទេពួកគេក៏ថាអេរីហ្វអាចជាគ្រោះថ្នាក់ធំដូច្នេះហើយក៏ចង់សម្លាប់គេចោលសំណាងល្អអេរីហ្វក៏អាចនិយាយភាសារបស់ពួកគេបានហើយក៏បញ្ចុះបញ្ចូលអ្នកដឹកនាំដែលមានឈ្មោះថាដេមីថាគេនោះគឺជាមនុស្សមកពីអនាគតហើយមិនមែនជាគ្រោះថ្នាក់សម្រាប់ពួកគេអ្វីទេភ្លាមនោះក៏មានមនុស្សប្រកាសថាក្រុមអេរូហ្គែនកំពុងធ្វើដំណើរមករកពួកគេហើយក្រុមនេះគឺជាកោសម្ព័ន្ធផ្សេងមួយទៀតដែលដឹកនាំដោយមនុស្សខុសខើម្នាក់ដែលមានឈ្មោះថាកាហ្គាគេបានគៀបសង្កត់មកលើក្រុមរបស់ឌីមីជាយូរណាស់មកហើយរលើកដែលគេមកមិនដែលមានរឿងល្អទេគេតែងតែធ្វើបាបមនុស្សនៅកន្លែងរបស់ឌីមីហើយយកអាហារមួយចំនួនទៅជាមួយគេរហូតលើកនេះគេត្រូវការមនុស្សដែលមានកម្លាំងខ្លាំង3នាក់ទៅកន្លែងរបស់គេដើម្បីធ្វើការងារមួយក្នុងចំណោមអ្នកដែលជ្រើសរើសនោះក៏មានអេរីហ្វម្នាក់ដែរនៅពេលដែលគេព្យាយាមប្រកែកកាហ្គាក៏បាញ់គេឲ្យសន្លប់ហើយយកគេចេញពីកន្លែងនឹងទៅនៅតាមផ្លូវកូនចៅរបស់កាហ្គាម្នាក់ដែលមានឈ្មោះថាតាសូក៏ជួបគ្រោះថ្នាក់ដោយសារតែគេបានបុកនឹងថ្មធ្វើឲ្យបាក់ដៃកាហ្គាក៏ចាប់ផ្ដើមកប់គេព្រោះគិតថាគេជិតស្លាប់ហើយប៉ុន្តែភ្លាមនោះអេរីហ្វក៏ឃើញហើយប្រាប់ថាគេមិនតន់ស្លាប់ទេគ្រាន់តែបាក់ដៃប៉ុណ្ណោះរួចក៏រៀបចំរុំដៃឲ្យម្នាក់នឹងធ្វើឲ្យគេបានធូរបន្តិចតាសូក៏អរគុណអេរីហ្វខ្លាំងមែនទែនដែលបានជួយជីវិតគេនៅពេលទៅដល់ភូមិយើងក៏បានដឹងថាមេដឹកនាំនៅទីនេះគឺមានឈ្មោះថាកាលីយ៉ាត្រូវជាក្មួយរបស់កាហ្គានិងជាឪពុករបស់តាសូពេលនោះកាហ្គាក៏សួរអំពីស្រមុកដែលគេបានរកឃើញនៅក្នុងបន្ទប់របស់តាសូគេក៏ឆ្លើយទៅមោទនភាពថាគេធ្វើស្រមុកនោះពីដើមឈើមួយឪពុករបស់គេក៏មិនសប្បាយចិត្តដែរគាត់ចង់ឲ្យគេខ្លាចទៅជាកងតបខ្លាំងម្នាក់មិនមែនជាអ្នកឆ្នៃរបស់អត់ប្រយោជន៍នោះទេកាលីយ៉ាក៏និយាយពីប្រវត្តិឪពុករបស់គាត់ដែលមានឈ្មោះថាគូម៉ូដែលកាលពីមុនមានយានទំនើបមួយចូលមកដល់កន្លែងរបស់ពួកគេហើយបានឲ្យបាល់មួយមកកាន់គូម៉ូគាត់សប្បាយចិត្តខ្លាំងមែនទែននៅពេលហ្នឹងប៉ុន្តែនៅពេលដែលយាននោះចេញទៅវិញគាត់ក៏ត្រូវឆេះស្លាប់ដោយសារតែភ្លើងរបស់វាដូច្នេះហើយទៅធ្វើឲ្យកាលីយ៉ាស្អប់ការកាយឆ្នៃរបស់ថ្មីបែបនេះគាត់បានសាងសង់ប្រាសាទខ្ពស់មួយដើម្បីរំលឹកដល់គូម៉ូហើយតែងតែឲ្យមនុស្សឡើងទៅដើម្បីយកគូម៉ូត្រឡប់មកវិញប៉ុន្តែមិនដែលមាននរណាអាចធ្វើបានសម្រេចនោះទេលើកនេះអេរីហ្វក៏ស្ម័គ្រចិត្តឡើងទៅមុនគេហើយគេក៏អាចទៅដល់កំពូលនៅទីនោះក៏មានបរិសម្ភារហើយគេក៏គិតថាម្នាក់នឹងគឺជាគូម៉ូប៉ុន្តែបរិសម្ភារម្នាក់នោះក៏ភ័យយ៉ាងខ្លាំងហើយក៏ធ្លាក់មកក្រោមស្លាប់បាត់ទៅពេលអេរីហ្វចុះមកវិញគ្រប់គ្នាក៏ភ្ញាក់ផ្អើលនឹងសមត្ថភាពគេជាខ្លាំងព្រោះគេគឺជាមនុស្សទី1ហើយដែលអាចធ្វើរឿងនេះកាលីយ៉ាក៏មិនសូវសប្បាយចិត្តប៉ុន្មានដែរព្រោះគេមិនអាចយកគូម៉ូមកវិញបានប៉ុន្តែគាត់ក៏មិនបានដាក់ទោសអ្វីទៅកាន់អេរីហ្វដូចគ្នាតាសូក៏កោតសរសើរចំពោះអេរីហ្វហើយក៏គូររូបគេដាក់នៅលើថ្មអេរីហ្វក៏ដើរមើលស្នាដៃរបស់តាសូបន្តិចហើយក៏បានឃើញគេលាក់រូបមនុស្សស្រីម្នាក់ដែលមានឈ្មោះថាមីមីដែលជាក្រាស់របស់គេនៅភូមិក្បែរនេះឯងឃើញបែបនេះ
អេរីហ្វក៏នឹកឃើញដល់ប្រពន្ធរបស់គេហើយក៏សុំឲ្យតាសូជួយយករបស់ដែលមានឲ្យគេប្រើដើម្បីអាចត្រឡប់ទៅជួបប្រពន្ធគេវិញបានផងតាសូក៏បានថាមិនអាចទៅរួចនោះទេព្រោះថារបស់ទាំងអស់ត្រូវឪពុករបស់គេយកទៅទុកក្នុងរូងភ្នំមិនឲ្យចូលទៅប៉ះពាល់បានទេប៉ុន្តែនៅពេលដែលអេរីហ្វសន្យាថានាំគេទៅជួបជាមួយនឹងមីមីគេក៏យកព្រមទៅលួចរបស់ទាំងនោះមកឲ្យអេរីហ្វយប់ឡើងពួកគេក៏លួចចូលទៅកន្លែងទុកអីវ៉ាន់នោះប៉ុន្តែសំណាងអាក្រក់ក៏ត្រូវការការចាប់បានហើយយកពួកគេទៅជួបជាមួយនឹងកាលីយ៉ាគាត់ក៏សម្រេចចិត្តកាត់កាលតាសូចោលដោយសារតែមិនចង់មានកូនធ្វើជាចោលតាសូក៏ខឹងហើយក៏បាននាំគ្នាចេញពីភូមិនឹងជាមួយនឹងអេរីហ្វពួកគេដើរបានមួយសន្ទុះក៏ទៅឃើញមីមីកំពុងតែងូតទឹកជាមួយនឹងមិត្តរបស់នាងមីមីមិនសូវចូលចិត្តតាសូនោះទេព្រោះគេគឺជាកូនរបស់កាលីយ៉ាប៉ុន្តែអេរីហ្វក៏បដូរចិត្តរបស់នាងវិញដោយឲ្យមើលខ្នងរបស់តាសូដែលមានឆ្លាក់រូបរបស់នាងគ្រប់គ្នាក៏ទៅក្នុងភូមិរបស់មីមីហើយអេរីហ្វក៏និយាយពីគម្រោងដែលគេចង់បង្កើតការរស់នៅតាមរបៀបថ្មីគេក៏ប្រាប់ទៅកាន់ឌីមីពីរបស់ជាច្រើនដែលមានប្រយោជន៍នៅក្នុងរូងរបស់កាលីយ៉ាហើយក៏បបួលគ្នាដើម្បីទៅលួចវាយកមកយប់ឡើងអេរីហ្វនិងតាសូក៏ចូលទៅទីនោះម្ដងទៀតហើយពេលយករបស់បានអ្នកភូមិក៏នាំគ្នាជួយដល់គេដើម្បីយករបស់ទាំងនោះមកវិញត្រឹមតែរយៈពេលប្រហែលខែប៉ុណ្ណោះអេរីហ្វក៏កែច្នៃរបស់ជាច្រើនឲ្យគ្រប់គ្នាបានប្រើប្រាស់ហើយជីវិតរបស់ពួកគេពិតជាងាយស្រួលខ្លាំងមែនទែនមនុស្សស្រីនៅទីនេះឥឡូវក៏ចេះធ្វើម្ហូបចំណែកឯក្មេងៗក៏អាចទៅរៀនបានអេរីហ្វក៏ខ្លាចទៅជាមនុស្សម្នាក់ដែលគ្រប់គ្នាគោរពជាខ្លាំងប៉ុន្តែគេមិនសូវជាសប្បាយចិត្តប៉ុន្មាននោះទេព្រោះគ្រប់គ្នាមើលទៅដូចជាមិនវិវត្តខួរក្បាលឲ្យឆ្លាតជាងមុនតទៅសោះកាលីយ៉ាក៏ដឹងថានៅក្នុងរូងបាត់របស់ហើយក៏បញ្ជាឲ្យកាហ្កាចេញទៅសម្លាប់អេរីហ្វចោលប៉ុន្តែនៅពេលទៅដល់គេក៏ឃើញមានរបស់ចម្លាស់ជាច្រើនហើយក៏ឲ្យអេរីហ្វប្រគល់ឲ្យគេទាំងអស់មកប៉ុន្តែអេរីហ្វក៏មិនបានខ្វល់ហើយថែមទាំងឌឺដាក់គេទៀតកាហ្កាក៏ខឹងហើយថានឹងត្រឡប់មកវិញជាមួយនឹងកងទ័ពជាច្រើនដើម្បីវាយប្រហារទីនេះថ្ងៃមួយនៅពេលដែលអេរីហ្វនាំគ្នាទៅដល់លេងអស់ក្រុមរបស់កាហ្កាក៏មកយកអេវ៉ាន់ចេញពីកន្លែងរបស់ពួកគេទៅអេរីហ្វក៏ទៅចរចាដោយសុំលេងបាល់ជាមួយគ្នា6ស្មើបើសិនជាខាងគេចាញ់គេនឹងធ្វើប្រសាទខ្ពស់មួយទៅយកគូមកវិញឲ្យបានតែបើគេឈ្នះត្រូវតែប្រគល់របស់ទាំងអស់មកឲ្យគេវិញកាលីយ៉ាក៏យល់ព្រមដោយមិនមានការស្ទាក់ស្ទើរកាលីយ៉ាក៏យល់ព្រមដោយមិនមានការស្ទាក់ស្ទើរព្រោះគ្នារបស់គេក៏ធ្លាប់លេងបាល់ពីមុនមកដែរអញ្ចឹងហើយត្រឹមតែបង្កើតក្រុមវិញមិនមានអ្វីពិបាកសម្រាប់គេនោះទេអ្នកដែលពិបាកគឺជាអេរីហ្វទៅវិញទេព្រោះគ្នារបស់គេមិនដែលស្គាល់បាល់តទៅសោះមីមីក៏បានថានៅភូមិរបស់នាងក៏មានអតីតអ្នកចាំហ្គោលរបស់អេរ៉ូហ្គែនម្នាក់ដែលមានឈ្មោះថាគូហារ៉ាដែរតែគាត់នឹងត្រូវបានគេដេញចេញដោយសារតែឲ្យខាងសត្រូវសុតចូល8គ្រាប់ស៊ូនស្ទូនគ្នាអេរីហ្វក៏ព្យាយាមបញ្ចុះបញ្ចូលឲ្យគាត់លេងបន្តទៀតប៉ុន្តែគាត់មិនយល់ព្រមឌីមីក៏សម្រេចចិត្តធ្វើជាអ្នកចាំហ្គោលហើយអេរីហ្វក៏បង្វឹកគ្រប់គ្នាយ៉ាងស្វិតស្វាញពីមួយថ្ងៃទៅមួយថ្ងៃមិនយូរប៉ុន្មានថ្ងៃសំខាន់ក៏មកដល់ហើយមើលទៅខាងអេរីហ្វមិនមានគីឡូជាមួយនឹងពួកអេរ៉ូហ្គែននោះទេត្រឹមតែប្រមាណនាទីប៉ុណ្ណោះពួកគេក៏រកបាន4គ្រាប់នៅពេលដែលរកបាន1គ្រាប់វិញបរិសម្នាក់ក៏សប្បាយចិត្តយ៉ាងខ្លាំងរហូតដល់រត់ចូលភ្លើងអេរីហ្វក៏បាននិយាយប្រាប់គ្រប់គ្នាថាតាមពិតទៅគេគឺជាអេលីនម្នាក់ដែលមកពីភពផ្សេងហើយគេនៅផែនដីនេះព្រោះតែចូលចិត្តម្ហូបឆ្ងាញ់ៗនៅទីនេះគេមានធម្មពលពិសេសដែលអាចយកឈ្នះហ្គេមមួយនេះបានគេក៏បានថាពីមុនមកគេមិនប្រើធម្មពលដោយសារខ្លាំងគ្រប់គ្នាមានរបួសតែដល់ពេលនេះហើយគេមិនប្រើមិនបាននោះទេឌីមីលឺហើយក៏មិនបានប្រកាន់នឹងការលាក់បាំងរបស់គេដែរហើយក៏លើកទឹកចិត្តឲ្យជួយគេទៅអេរីហ្វក៏ចូលទៅលេងដោយប្រើចំណេញលើសពីមនុស្សនៅទីនោះហើយក៏តាមទាន់បាន4ស្មើនៅពេលលេងនោះតាសូក៏វេគ្នាជាមួយនឹងពួកអេរ៉ូហ្គែនហើយក៏ត្រូវពីនៃឌីមីក៏ត្រូវរបួសនៅពេលចាប់បាល់ហើយគូហារ៉ាក៏មកជំនួយចាប់បាល់បានយ៉ាងល្អចុងក្រោយអេរីហ្វក៏សុតចូលមួយគ្រាប់ទៀតធ្វើឲ្យពួកគេទទួលបានជ័យជំនះគ្រប់គ្នាក៏អបអរសាទរហើយសម្បីតែកាលីយ៉ាក៏ទះដៃឲ្យអេរីហ្វដែរគេក៏បានថាគេនឹងធ្វើតាមសន្យាហើយឈប់មករករឿងភូមិនេះតទៅទៀតអេរីហ្វក៏នៅតែមិនសប្បាយចិត្តព្រោះថាពេលនេះលូហ្គាប្រកាសជាយកប្រពន្ធរបស់គេបាត់ទៅហើយដូច្នេះគេត្រូវតែប្រញាប់រកវិធីដើម្បីទៅជួយប្រពន្ធគេឲ្យបានមុនពេលចាក់ចេញគេក៏បានឲ្យនាឡិកាមួយទៅកាន់តាសូនិងចិញ្ចៀនទៅកាន់មីមីភ្លាមនោះពន្លឺមួយក៏ចេញមកហើយស៊ីគូក៏មកជាមួយវាដូចគ្នាពួកគេក៏សប្បាយចិត្តយ៉ាងខ្លាំងនៅពេលជួបគ្នាស៊ីគូក៏បានថានៅពេលដែលអេរីហ្វចេញទៅជាមួយនឹងឡាហ្គាមួយសន្ទុះនាងក៏ឆែកអ៊ីនធឺណិតឃើញមានអ្នករកឃើញនាឡិកានិងចិញ្ចៀនដែលមានអាយុរាប់លានឆ្នាំហើយនៅពេលមើលឲ្យច្បាស់ទៅនាងក៏ដឹងថាវាគឺជារបស់អេរីហ្វនឹងឯងដូច្នេះហើយនាងក៏បានដឹងថាឡាហ្គានោះបានបន្លំខ្លួនធ្វើជាប្តីរបស់នាងរួចនាងក៏គំរាមគេឲ្យប្រាប់ពីកន្លែងរបស់អេរីហ្វបើមិនតិចនាងក៏ប្រើឧបករណ៍ដើម្បីត្រឡប់ទៅបច្ចុប្បន្នវិញហើយក៏បញ្ជូនឡាហ្គាមកម្ដង
ដបងអ្នកភូមិក៏គិតថាគេគឺជាអេរីហ្វប៉ុន្តែនៅពេលនិយាយគ្នាពួកគេក៏បានដឹងថានេះគឺជាមនុស្សអាក្រក់កាលីយ៉ានិងកូនចៅរបស់គេក៏បានដឹងទៀតថាយានពីលើកមុនដែលមកសម្លាប់គូម៉ូនោះគឺជារបស់ឡាហ្គានឹងឯងចុងក្រោយឡូហ្គានឹងក៏ត្រូវបានធីរិតចេញមកចាប់គេស៊ីហើយសាច់រឿងក៏ត្រូវបានបញ្ចប់ត្រឹមនេះទៅសូមអរគុណអ្នកទាំងអស់គ្នាចំពោះការតាមដានទស្សនាវីដេអូមួយនេះរហូតដល់ទីបញ្ចប់យើងនឹងជួបគ្នានៅវីដេអូបន្តទៀតបាយបាយ